មនុស្សភាគច្រើនតែងតែយល់ច្រឡំថាកាមេរ៉ាកាន់តែធំថតរូបបានកាន់តែច្បាស់ខណៈកាមេរ៉ាតូចៗអាចថតរូបបានកម្រិតមធ្យមតែប៉ុណ្ណោះខ្ញុំសូមបញ្ជាក់ថាមិនមែនគ្រប់កាមេរ៉ាតូចៗទាំងអស់សុទ្ធតែមានគុណភាពអន់នោះទេជាក់ស្ដែងដូចជា Canon 3GX និង Canon 3M ជាដើមវាគឺជាប្រភពកាមេរ៉ាដែលមានរូបរាងតូចតែមានសមត្ថភាពខ្លាំងមិនធម្មតាដូចអ្វីដែលយើងបានដឹងអញ្ចឹងការថតរូបនាពេលបច្ចុប្បន្នបានក្លាយជារឿងមួយយ៉ាងចាំបាច់សម្រាប់យើងគ្រប់ៗគ្នាមិនថាថតរូបតាមរយៈ Smartphone Tablet ឬម៉ាស៊ីនកាមេរ៉ាឡើយហើយយើងឃើញថាប្រជាជនកម្ពុជាយើងជាច្រើនចូលចិត្តថតរូបកំសាន្តដើម្បីចែករំលែកទៅកាន់ក្រុមគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់តាមរយៈវិធីផ្សេងៗគ្នានេះសមបញ្ជាក់ឲ្យឃើញថាការថតរូបគឺជាការកំសាន្តពិសេសមួយរបស់យើងគ្រប់ៗគ្នាថ្ងៃនេះខ្ញុំនឹងធ្វើការ review ម៉ាស៊ីនកាមេរ៉ា Mark Canon Model EOS M3 ដែលខ្ញុំកំពុងកាន់នេះឲ្យអ្នកទាំងអស់គ្នាបានដឹងអំពីចំណុចពិសេសៗដែលកាមេរ៉ាតូចមួយនេះអាចធ្វើបានទាំងការថតរូបនិងវីដេអូចង់ដឹងថាវាមានចំណុចល្អអ្វីខ្លះនោះសូមតាមដានជាមួយនឹងក្រុមការងារយើងទាំងអស់គ្នាEOS M3 គឺជាកាមេរ៉ាប្រភេទ Mirrorless ចំនួនទី3ថ្មីក្នុងខ្សែស្រឡាយត្រកោ M របស់ Canon ដែលកាលពីឆ្នាំ2012កន្លងទៅ Canon បានបញ្ចេញ EOS M ចំនួនទី1របស់ខ្លួនជាលើកដំបូងហើយបានបន្តចេញ EOS M2 នៅចុងឆ្នាំ2013ទៀតវាទទួលបានជោគជ័យច្រើនផងដែរពិសេសវាធ្វើឲ្យអ្នកថតរូបពេញចិត្តនឹងត្រកោ M នេះច្រើនដោយសារតែវាគឺជាកាមេរ៉ាដែលមានសមត្ថភាពដូចទៅនឹងកាមេរ៉ា DSLR អញ្ចឹងវាមិនត្រឹមតែមានមុខងារថតរូបបានច្រើនហើយស្អាតនោះទេវាថែមទាំងអាចធ្វើការផ្លាស់ប្ដូរកៅលែនបានទៀតផងដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ថតរូបនៅតាមកលតិសៈផ្សេងៗគ្នាបានច្រើនជម្រើសនៅក្នុងប្រអប់របស់វាគឺមានការវេចខ្ចប់ជាធម្មតាដោយយើងនឹងទទួលបានតួម៉ាស៊ីនកាមេរ៉ាកៅលែន18ទៅ55មីលីម៉ែត្រឆ្នាំងសាកថ្មថ្មមួយគ្រាប់ដុយសាកខ្សែពាក់កនិងដុយ USB 2.0 រួមនឹងសៀវភៅណែនាំមួយទៀតផងក្រឡេកមកមើលតួម៉ាស៊ីនយើងឃើញថាវាមានការកែប្រែច្រើនដោយត្រង់គ្រីបសម្រាប់កាន់នេះមានតួម៉ាស៊ីនធំជាងមុនងាយស្រួលសម្រាប់យើងចាប់កាន់វានៅក្នុងដៃពេលថតម្ដងម្ដងខ្ញុំមានអារម្មណ៍ថាវាស្អិតទៅនឹងម្រាមដៃទាំង3របស់ខ្ញុំបានល្អមិនរអិលហើយថែមទាំងមានជាប់ទប់មេដៃនៅពីក្រោយនេះបានយ៉ាងណែនថែមទៀតតួម៉ាស៊ីនគឺមានគុណភាពរឹងមាំហើយរាល់ពេលចាប់កាន់កាមេរ៉ានេះប្រើម្ដងម្ដងខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងតែកាន់កាមេរ៉ាប្រភព Digital ផងនិង DSLR ផងប្រៀបបានដូចទៅនឹងកាមេរ៉ាកូនកាត់អញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំមិនបានឃើញនោះគឺកាមេរ៉ានេះពុំមាន viewfinder ដូចទៅនឹងប្រព័ន្ធ DSLR ឡើយតែក៏មិនរំអីព្រោះបើអ្នកចង់បាន viewfinder នោះ Canon អនុញ្ញាតឲ្យអ្នកបំពាក់នៅ electronic viewfinder តាមផ្នែកខាងលើនេះបានដោយយើងត្រូវទិញដាច់ដឡៃមួយផ្សេងទៀតតែបើអ្នកមិនចង់បាន viewfinder អ្នកអាចមើលទៅលើអេក្រង់ទំហំ3អីនេះក៏បានអេក្រង់នេះ Canon បានធ្វើការកែប្រែខ្លាំងដែលលើកនេះ M3 អាចធ្វើការបត់បែនអេក្រង់បានវាជាប្រភេទអេក្រង់ TFT LCD ទំហំ3អីមានបច្ចេកវិទ្យា Touch Screen អាចឲ្យយើងបញ្ជាដោយដៃបានជាមួយនឹង Dot ដល់ទៅ 1.4 លានបង្ហាញរូបភាពមិនដិតច្បាស់ប៉ុន្តែនៅចាញ់ពន្លឺថ្ងៃបន្តិចបើយើងមើលនៅក្រោមពន្លឺខ្លាំងសម្រាប់អ្នកដែលចូលចិត្តថតរូបបែប selfie គឺកាន់តែពេញចិត្តតែម្ដងដែលយើងអាចធ្វើការបត់ទៅខាងមុខបានដល់កម្រិតមុំ180ដឺក្រេណោះដោយអ្វីដែលខ្ញុំកំពុងបង្ហាញនេះហើយយើងក៏អាចកាត់វាឡើងលើចុះក្រោមនៅពេលដែលថតរូបនិងវីដេអូទៅតាមកលតិសៈផងដែរខ្ញុំពិតជាពេញចិត្តជាមួយនឹងមុខងារនេះព្រោះយើងអាចធ្វើការថតរូប selfie បានយ៉ាងច្បាស់ថែមទាំងមិនបាច់អោនឬអឺតមើលអេក្រង់ឡើយបើយើងមើលទៅលើរូបរាងកាមេរ៉ាបានច្បាស់យើងឃើញថារាល់ប៊ូតុងបញ្ជាមុខងារគឺស្ថិតនៅផ្នែកខាងស្ដាំលើកលែងតែប៊ូតុង flash នៅផ្នែកខាងឆ្វេងប៊ូតុងទាំងនោះគឺវាមានមុខងារដូចទៅនឹងប៊ូតុងនៅលើកាមេរ៉ាពពក DSLR ដែរតែបើអ្នកចេះប្រើកាមេរ៉ាទៀតនោះអ្នកប្រកាសជាយល់ច្បាស់អំពីមុខងាររបស់ប៊ូតុងនីមួយៗពិសេសអ្នកដែលមានប្រອບដៃតូចគឺការតែងាយស្រួលបញ្ជា EOS M3 នេះក៏មានបំពាក់មកជាមួយនឹងកង Movel ដល់ទៅ4ដែលជួយឲ្យការថតរូបរបស់យើងកាន់តែមានភាពរហ័សដោយកង Movel ជួយវិញប៊ូតុងចុចថតនេះសម្រាប់កំណត់ល្បឿនសារ៉ា Speed រីឯកង Movel នេះវិញសម្រាប់កំណត់មុខងារថតហើយនេះសម្រាប់កំណត់កម្រិតពន្លឺ Exposure និងចុងក្រោយគេនេះសម្រាប់កំណត់ប្រព័ន្ធពន្លឺ ISO និងកម្រិត Aperture កង Movel នេះមានអត្ថប្រយោជន៍នៅពេលដែលយើងកាន់កាមេរ៉ាថតដែលពុំចាំបាច់ចុចបញ្ជាតាមរយៈអេក្រង់ដែលគ្រាន់តែបង្វិលកំណត់ទៅតាមចិត្តដែលយើងចង់ទៅជាការស្រេចកាមេរ៉ាមួយនេះបំពាក់មកជាមួយនឹង Processor ចំនួនថ្មី DGX អមមកជាមួយនឹង Sensor CMOS ប្រភេទ APS-C ទំហំ 22.3 x 14.9 មីលីម៉ែត្រពពកក្របសេនស័រវាអាចចាប់យករូបភាពបានក្នុងទំហំ 24.2 មេហ្គាពិក្សែលហើយបើគិតជា resolution វិញគឺស្មើនឹង 6000 គុណនឹង 4000 pixel ណោះហើយរូបមួយសញ្ញាជាប្រភេទ file JPEG ដែលខ្ញុំបានថតនោះគឺមានទំហំចន្លោះពី5 MB ទៅ12 MB រីឯ file RAW វិញគឺមានទំហំមិនក្រោម20 MB ឡើយខ្លះទៀតឈានដល់40 MB ទៀតផងនេះគឺជារូបភាពមួយចំនួនដែលថតឡើងពី EOS M3បើសិនជាអ្នកទាំងអស់គ្នាសួរខ្ញុំថាវាអាចចាប់យករូបភាពបានស្អាតឬក៏អត់នោះខ្ញុំប្រកាសជាឆ្លើយដល់មិនស្ទាក់ស្ទើរថាវាអាចចាប់យករូបភាពបានល្អអាចទទួលយកបានតែមិនល្អណាស់ណាទេបើប្រៀបធៀបជាមួយនឹងពពកកាមេរ៉ា DSLR ដែលមានតម្លៃថ្លៃថ្លៃប៉ុន្តែអ្នកត្រូវគិតផងដែរថាកាមេរ៉ានេះមានទំហំតូចថែមទាំងមានតម្លៃធូរថ្លៃដូចជា M3 នេះអញ្ចឹង
សមត្ថភាពប៉ុណ្ណឹងគឺខ្លាំងណាស់ទៅហើយសម្រាប់វាក្រឡេកមកមើលប្រព័ន្ធពន្លឺ ISO វិញគឺមានចាប់ពី ISO 100ឡើងដល់ 12,800 ហើយអាចបង្កើនដល់ 25,600 ប៉ុន្តែខ្ញុំសូមណែនាំដល់អ្នកប្រើប្រាស់កាមេរ៉ានេះទាំងអស់ថាកុំឲ្យឡើងដល់ ISO 12,800 ឬក៏ 25,600 អីព្រោះវាមានក្របណយច្រើនធ្វើឲ្យរូបភាពរបស់យើងបាត់បង់ detailគួរប្រើត្រឹម ISO 6400 បានហើយសម្រាប់ល្បឿនសារស្ពីតវិញយើងអាចថតបានរយៈពេលយូរបំផុតត្រឹម30វិនាទីឬចូលទៅដល់បបក៏បានប្រសិនបើអ្នកចង់ថតរូបមួយប៉ុស្តិ៍ដោយចំណាយពេលច្រើននាទីរីឯល្បឿនថតលឿនបំផុតវិញគឺបានដល់1លើ4000វិនាទីមានន័យថាល្បឿនថតរូបទាំងនេះយើងអាចថតរូបនៅទីកន្លែងដែលមានពន្លឺតិចបានយ៉ាងប្រសើរឬថតបែបច្នៃប្រឌិតជាដើមហើយក៏អាចថតរូបមានសកម្មភាពលឿនបានដោយកាមេរ៉ាផ្សេងៗដែរដោយសារតែកាមេរ៉ានេះបំពាក់មកជាមួយនឹងពពក Kitlens 18 ទៅ 55 មីលីម៉ែត្រដូច្នេះកម្រិត aperture ដែលយើងអាចទទួលបានគឺមិនខុសគ្នាពី Kitlens បំពាក់លើកាមេរ៉ា DSLR ឡើយដោយយើងអាចទទួលបាន aperture ធំបំផុតបានត្រឹម 3.5 និងតូចបំផុត36បច្ចុប្បន្ន EOS M3 អាចធ្វើការផ្លាស់ប្ដូរឡេនប្រភេទ EFM បានតែ4ប្រភេទប៉ុណ្ណោះដែលកៅឡេន3ផ្សេងទៀតមានតម្លៃថ្លៃក្រនបាហើយល្បឿន focus ទៅលើគោលដៅក៏មិនសូវជារហ័សប៉ុន្មាននោះទេទោះបីជាផ្លាស់ប្ដូរឡេនក៏ដោយបើនិយាយដល់ការថតវីដេអូវិញM3 អាចថតវីដេអូបានក្នុងកម្រិត Full HD ប៉ុណ្ណោះក្នុងល្បឿន 25 frame ឬទម្លាក់ទៅកម្រិត HD វាអាចថតបានក្នុងល្បឿន 50 frame ចំពោះការថតវីដេអូនេះទៀតសោតអ្នកមិនចាំបាច់ភ័យព្រួយអំពីប្រព័ន្ធសំឡេងឡើយព្រោះ M3 នេះមានរន្ធសម្រាប់បន្ថែមឧបករណ៍ស្រូបសំឡេងនៅផ្នែកខាងឆ្វេងនេះអមមកជាមួយនឹងរន្ធ USB 2.0 ផងដែរយើងក៏អាចភ្ជាប់វាទៅកាន់អេក្រង់ផ្សេងទៀតតាមរយៈរន្ធ Mini HDMI នៅផ្នែកខាងឆ្វេងនេះហើយខ្ញុំពិតជាពេញចិត្តត្រង់ចំណុចនេះណាស់ព្រោះកាមេរ៉ាតូចមួយនេះមានមុខងារសំខាន់ដែលខ្ញុំត្រូវការលើពីនេះទៅទៀតយើងក៏អាចភ្ជាប់ Smartphone ឬ Tablet របស់យើងដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android និង iOS ទៅកាន់កាមេរ៉ាមួយនេះបានផងដែរតាមរយៈ Wi-Fi និង NFC ដែលប្រើកម្មវិធី EOS Remote ដែលអាចទាញយកដោយមិនគិតប្រាក់ពី Play Store និង App Store ការភ្ជាប់នេះគឺដើម្បីទាញយករូបភាពសម្រាប់ចែករំលែកទៅកាន់បណ្ដាញសង្គមបានភ្លាមៗបន្ទាប់ពីថតរួចពិសេសយើងអាចយកម៉ាស៊ីនកាមេរ៉ាធ្វើជា Remote បញ្ជាថតពី Smartphone ឬ Tablet បានផងដែរដោយអ្វីដែលខ្ញុំកំពុងបង្ហាញនេះបន្ទាប់ពីខ្ញុំបានប្រើប្រាស់វាអស់រយៈពេលប្រហែលថ្ងៃកន្លងមកនេះខ្ញុំអាចនិយាយបានថាវាអាចជំនួសតំណែង Digital Camera របស់អ្នកបានតែក៏មិនអាចជំនួសកាមេរ៉ា DSLR ស្រីខ្ពស់ខ្ពស់បាននោះដែរមូលហេតុដែលខ្ញុំនិយាយបែបនេះក៏ដោយសារតែវាមានសមត្ថភាពផ្ដិតយករូបភាពដោយពពួកកាមេរ៉ា DSLR បានក្នុងទំហំធំហើយច្បាស់បែបពណ៌ធម្មជាតិពិសេសអ្នកដែលចូលចិត្តថតរូបបែប selfie ឬថតវីដេអូតែម្នាក់ឯងគឺនឹងពេញចិត្តជាមួយវាដោយសារតែអ្នកនឹងទទួលបានរូបភាពនិងវីដេអូស្អាតហើយបើយកទៅ edit ជាមួយនឹងកម្មវិធីបន្តិចបន្តួចទៀតនោះអ្នកនឹងទទួលបានរូបភាពស្អាតនិងមានគុណភាពកាន់តែប្រសើរម្យ៉ាងវិញទៀតវាមានមុខងារពិសេសជាច្រើនដូចដែលខ្ញុំបានរៀបរាប់នៅផ្នែកខាងដើមដែលអ្នកប្រើប្រាស់កាមេរ៉ាប្រាថ្នាចង់បានទាំងគុណភាពរូបភាពការទុកដាក់យកតាមខ្លួនអេក្រង់បត់បែនបានអាចផ្លាស់ប្ដូរកៅឡែនអាចភ្ជាប់ទៅកាន់ smartphone និង tablet បានជាដើមដែលមុខងារទាំងអស់នេះហើយបានធ្វើឲ្យ EOS M3 មានមុខមាត់នៅក្នុងទីផ្សារយ៉ាងណាមិញខ្ញុំក៏មិនសូវជឿពេញចិត្តទៅលើចំណុចមួយចំនួនផងដែរដូចជាចំនួន lens របស់កាមេរ៉ានេះគឺមានតែ4ហើយល្បឿន focus រូបភាពក៏មិនសូវជឿពេញចិត្តខ្ញុំប៉ុន្មានដែរម្យ៉ាងនៅពេលដែលខ្ញុំភ្ជាប់កាមេរ៉ាទៅកាន់ tripod ហើយចង់ដោះថ្មឬ memory ចេញគឺត្រូវដោះម៉ាស៊ីនវាចេញពី tripod សិនទៅបានព្រោះកន្លែងដាក់ថ្មនិង memory ស្ថិតនៅផ្នែកខាងក្រោមបើសិនជាអ្នកសួរខ្ញុំថាតើកាមេរ៉ា EOS M3 នេះស័ក្តិសមសម្រាប់នរណានោះខ្ញុំនឹងណែនាំទៅដល់អ្នកដែលរៀនថតរូបជាលើកដំបូងក៏ដូចជាអ្នកដែលចូលចិត្តនឹងស្រឡាញ់ការថតរូបនៅគ្រប់ទីកន្លែងជាអ្នកត្រៀមធ្វើដំណើរកំសាន្តនៅឯបរទេសជាដើមព្រោះអីវាតូចងាយស្រួលទុកដាក់ថែមទាំងមានមុខងារឆ្លាតវៃអាចបំពេញតម្រូវការប្រចាំថ្ងៃរបស់យើងបានតែបើអ្នកចង់ទិញវាធ្វើជាកាមេរ៉ាថតរូបអាជីពនោះវាមិនមែនជាកាមេរ៉ាដែលស័ក្តិសមសម្រាប់អ្នកឡើយ Canon EOS M3 នេះមានលក់នៅលើទីផ្សារប្រទេសកម្ពុជាយ៉ាងហើយបើសិនជាអ្នកចង់ជាវាយកទៅប្រើប្រាស់នោះអ្នកអាចស្វែងរកបាននៅតាមហាង iClick ក្នុងតម្លៃ2,980,000 រៀលឬស្មើនឹង$670សម្រាប់ម៉ូដែលភ្ជាប់មកជាមួយនឹង Kitlens 18 ទៅ 55 មីលីម៉ែត្រនិងតម្លៃ3,640,000រៀលស្មើនឹង $910បើអ្នកចង់បានឡេន55ទៅ200មីលីម៉ែត្របន្ថែមមួយទៀតអរគុណដល់អ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាទស្សនាវីដេអូបង្ហាញលក្ខណៈសម្បត្តិមួយនេះជួបគ្នានៅឱកាសក្រោយទៀត